Ờ haiស៊ីតើចង់ស៊ីប្រមាណស៊ីប៉ុណ្ណឹងទៅមែនហ៎មែនតាឬស៊ីឆ្អែតហើយមិនដេញខ្ញុំចេញទេមែនទេមិនដេញទេបងស្រីផ្ទះបងស្រីល្អណាស់មានរបស់ស៊ីច្រើនទៀតល្អជាងផ្ទះមុន100 ដងឯណោះបងធំត្រូវប្រាប់ទៅខាងស្ដេចទេកុំទាន់ប្រាប់នៅខាងនោះភ្នែកច្រើនណាស់បើបែកការទៅទាំងស្ដេចទាំងក្មេងច្បាស់ជាគ្រោះថ្នាក់ចាំយើងជូនគេទៅដល់ក្បែរខ្លួនស្ដេចសិនចាំគិតទៀតអញ្ចឹងឲ្យនៅទីនេះសិនឲ្យនៅសិនទៅឲ្យគេស៊ីឲ្យឆ្អែតក្មេងនេះស្គមណាស់ស្គមគេមិនដប់តានោះជាដប់បែបមនុស្សធម្មតាបើធៀបនឹងខ្សែឈាមហងគេត្រូវតែខ្លាំងជាងនេះ10 ដង4 ឆ្នាំនេះគេវេទនាច្រើនណាស់បងស្រីមិនក៏បងស្រីមិនសប្បាយចិត្តអញ្ចឹងកុំកើតទុកអីណាខ្ញុំឲ្យនំផ្កាកុយហ្វាស៊ីអូខេទេស៊ីអស់ហើយចាំលើកក្រោយខ្ញុំទុកឲ្យបងស្រីណាបងស្រីតិចម្លេះដូចតកកអញ្ចឹងមូឡានក្រោកឡើងហូបបាយសាច់ទឹកបញ្ញាប់បន្តិចទៅគ្មាននរណាទៅដើមទេនៅផ្ទះស្រីបើស៊ីយឺតប្រកាសជាអស់ហើយមានទៀតទេមាននៅក្នុងផ្ទះបាយដាំមួយផ្ទះធំឯណោះឯងស៊ីប្រមាណក៏មានដែរបងស្រីជាទេវតាមែនទេមិនក៏និយាយអញ្ចឹងព្រោះតែទេវតាទើបឲ្យមនុស្សហូបបាយឆ្អែតប្រញាប់ស៊ីទៅស៊ីរួចចាំបងនាំទៅជួបអ៊ំធំបងធំខាងជើងមានដំណឹងមកហើយថាស្ដេចបានចាក់ចេញពីភ្នំឆាងអ៊ូមក3ថ្ងៃហើយតម្រង់មកខាងត្បូងមើលទៅគឺឆ្ពោះមកតំបន់ឈិនចាំងនេះហើយមកខាងត្បូងទ្រង់កំពុងតាមរកកូនប្រហែលហើយតែតំបន់ឈិនចាំងពួកខាងធေါ်ស្ដារល្បាតតឹងតែងណាស់បើស្ដេចលេចតម្រុយច្បាស់ជាមានរឿងមិនខានចាំទៀតមិនបានទេត្រូវតែនាំក្មេងចេញដំណើរទៅទទួលស្ដេចដោយផ្ទាល់ចុះទៅតាមផ្លូវណាចេញពីក្រុងទៅខាងលិចកាត់កំពង់អ៊ូថុងឆ្លងភ្នំប៉ៃហើកិច្ចពីប៉ុស្តិ៍ល្បាតពួកធေါ်សរួចកាត់តាមផ្លូវលំចូលប្រជុំជនឈិនចាំងបើលឿន7 8ថ្ងៃដល់ហើយបងធំនាំក្មេងដើរផ្លូវភ្នំបែបនេះលំបាកពេកទេដឹងគេជាខ្សែឈាមហងលំបាកបន្តិចបន្តួចមិនអីទេខ្លាចតែជួបពួកធေါ်សាតាមផ្លូវពួកតៅស៊ូទាំងនោះពួកដែលលួចវាយប្រហារស្ដេចកាលពី4 ឆ្នាំមុនដល់ឥឡូវមិនទាន់លេចមុខទៀតនរណាទៅដឹងថាជាស្នាដៃពួកធေါ်សមែនឬអត់យល់ហើយនាំក្មេងទៅត្រូវលាក់ក្លិនអាចបិសាចខ្លាញ់ធ្វើជាមនុស្សធម្មតារហូតតាមផ្លូវហាមឲ្យលេចតម្រុយដាច់ខាតជំរាបសួរអ៊ំធំស៊ីឆ្អែតនៅឆ្អែតហើយហូបបបរ7 ចាននំម៉ានថៅ3ពងមាន់2ហើយនឹងកន្លះនេះទៀតទើបតែប៉ុណ្ណឹងគេថាឆ្អែតហើយមូឡានអ៊ំសួរឯងមួយរឿងអីអ៊ំឯងចង់ជួបម៉ែឯងទេខ្ញុំគ្មានម៉ែទេឯងមានគាត់តែងតែតាមរកឯងរហូតមីងនេះធ្លាប់ប្រាប់ថាគាត់ជាម៉ែខ្ញុំតែក្រោយមកគាត់បិទទ្វារមិនឲ្យខ្ញុំចូលគាត់មិនមែនជាម៉ែឯងទេម៉ែបង្កើតរបស់ឯងមិនដែលបោះបង់ឯងចោលទេគាត់តាមរកឯង4 ឆ្នាំហើយ4 ឆ្នាំត្រូវឲ្យ4 ឆ្នាំចុះហេតុអ្វីគាត់មិនមកទទួលខ្ញុំព្រោះមានមនុស្សអាក្រក់តាមរកគាត់មិនហ៊ានមកចិត្តឯងខ្លាចមនុស្សអាក្រក់ធ្វើបាបឯងប៉ុន្តែគាត់តាមរកឯងរហូតមិនដែលឈប់មកផ្លែតទេចុះគាត់មានរូបរាងមិនដែរស្អាតណាស់ស្អាតជាងពពកលើមេឃទៀតអញ្ចឹងខ្ញុំចង់ជួបគាត់ខេពួកយើងចេញដំណើរថ្ងៃនេះហ្មងបងស្រីទី2តាមផ្លូវអាចទិញបានតាវិចច្រើនម្លេះសេះដប់មិនរួចទេចុះបើគេឃ្លានធ្វើយ៉ាងម៉េចការនៅផ្ទះមនុស្សធម្មតាឥឡូវនៅជាមួយពួកយើងថានឹងឲ្យគេអត់បាយកើតពួកយើងទៅណាទៅរកម៉ែឯងគាត់នឹងចូលចិត្តខ្ញុំទេគាត់រងចាំថ្ងៃនេះអស់ពេល4 ឆ្នាំហើយបងស្រីខ្ញុំឃ្លានទៀតហើយ